បាទជំរាបសួរបងប្អូនអតិថិជនមួយមួយថ្ងៃនេះហាងច័ន្ទរាំងសី Telecom Shop មានវិទ្យុតាក់ទងចូលស្តុកថ្មីថ្មីក្តៅក្តៅទៀតហើយបងប្អូនគឺមានចំនួន3 model បងប្អូនទី1 model Q05 បងប្អូន Q05 ហ្នឹងដាច់ស្តុកមួយសាហើយឥឡូវចូលមកវិញទៀតហើយបងប្អូនហើយនេះ model N611 ក៏ដាច់ស្តុកដែរទៅតែមកដល់ទេបងប្អូន model មួយហ្នឹងគឺ N611 ហើយចំពោះ model នេះផងដែរគឺ model Q05 បងប្អូននេះ model មួយនេះគឺ model Q05 model ហ្នឹងគឺដាច់ស្តុកអឺម្ដងដែរបងប្អូនឥឡូវទៅតែចូលស្តុកមកសារជាថ្មីហើយចំពោះ model នេះផងដែរក៏ដាច់ស្តុកដែរបងប្អូនគឺប្រើប្រាស់ច្រើនចំពោះអតិថិជនគាត់ប្រើប្រាស់ច្រើនដាច់ស្តុកឥឡូវទៅតែមកដល់ដែរបងប្អូនអញ្ចឹង3 model ហ្នឹងបងប្អូនអឺស្រឡាញ់ឬចាប់អារម្មណ៍ model មួយណាសូមមកហាងច័ន្ទរង្សី។